บ่ดาน้องนั่งอดมีลุยเคลุยเกติดถึงไตรบ่ตันได้ฮกคุมนี่บ่ดาน้องโอ้กะดาตนองตันให้อภัยจำติត្រីដុតអំបិលជាមួយនឹងនំបញ្ចុកអសុស្ដីថ្ងៃហ្នឹងខ្ញុំមកហូបត្រីតែហ្នឹងវាឈ្មោះបាទ7ណៃថ្ងៃ17បោះដាក់នោះហ្នឹងអត់មានលុយខ្ជិលលុយគេទៀតទាំងត្រីបោះតាណៃហូបជាមួយនេះបោះដាក់នោះអូក្ដៅតំណងតាអូខេចាំតិចខ្ញុំទៅយកសមមួយដែរសមចិត្តចកទៅបាត់សមហើយសល់តែចកអញ្ចាមកអ្នកតលេមហូបខ្ញុំសាក់មួយអានេះហេតុតែ7ចាប់បាត់បានតិចនេះត្រីដុតអំបិលជាមួយនឹងនំបញ្ចុកងាញ់តើក្តៅតិចខ្ចប់សាឡាត់មួយត្រីមួយនំបញ្ចុកហ្នឹងហូបយើងចាប់ទៀតចឹងមកដៅដៅយារំថាដូចពិបាកចាប់ហ្នឹងអ្នកនរគ្នាណាគេតនេមកជួយចាប់ខ្ញុំហូបពីមកហើយប្រៃចកលេងកាដែរចាប់
chăng mó rồi chả có tiêu không cả bạn về cái đại bị bây giờ cái đại anh ta được cái đại Hmm.